ទស្សនកិច្ចទីមត្រីបែបព័ន្ធជាមួយនឹងកម្មវិធីនៃកម្មវិធីកីឡាជាតិគឺបែបព័ន្ធជាមួយនឹងការប្រគួតជ្រើសរើសជើងឯកកីឡាទូកដងនៅពេលនេះរបបានក្រុមខ្លាំងហើយបន្តពីឆ្លងកាត់ការប្រគួតរយៈពេល3ថ្ងៃសហព័ន្ធកីឡាទូកដងកម្ពុជាបានរៀបចំការប្រគួតជ្រើសរើសជើងឯកថ្នាក់ជាតិឆ្នាំ2023ដោយជោគជ័យនិងរុកឃើញនៅជើងខ្លាំងប្រចាំវិញ្ញាសាទាំង5 ក្នុងការប្រគល់រយៈពេល3ថ្ងៃគិតចាប់តាំងពីថ្ងៃទី27ដល់ថ្ងៃទី29ខែមករាឆ្នាំ2024នៅមជ្ឈមណ្ឌលជាតិវឹកវល់កីឡាទូកដងខេត្តប្រសិយហនុសម្រាប់ពិធីបတ်ការប្រកួតប្រចាំឆ្នាំក្រោមគំរូថាវិការរបស់ក្រសួងអប់រំយុវជននិងកីឡានេះបានធូរឡើងក្រោមវត្តមានរបស់លោកថោងរដ្ឋស័ក្តិរដ្ឋលេខាធិការក្រសួងទេសាចរនិងជាអនុប្រធានអចិន្ត្រៃយ៍នៃសហព័ន្ធកីឡាទូកដងកម្ពុជានិងលោកគូចចម្រើនអាភិបាលនៃគណៈអាភិបាលខេត្តប្រសិយហនុ លោកសោមសុតរុតិពងអគ្គលេខាធិការសហព័ន្ធបានបញ្ជាក់ថាការប្រគួតកិលាទូកដោងជ្រើសរើសជើងឯកថ្នាក់ជាតិនេះមានក ලා ករកិលាការណីចូលរួមប្រគួតសរុបចំនួន30នាក់គរាដាលគណៈកម្មាធិការរៀបចំការប្រគួតបានរៀបចំវិញ្ញាសាចំនួន5សម្រាប់ចម្រាញ់រកជើងខ្លាំងក្នុងព្រឹត្តិការថ្នាក់ជាតិនេះជាលទ្ធផលការប្រគួតសម្រាប់វិញ្ញាសា Wensuving Open លេខ1បានទៅលើក ලා ករម៉ែនច័ន្ទណារងលេខ2បានទៅលើក ලා ករមុញផណៈនិងលេខ3បានទៅលើក ලා ករគង់សំរាត់ រីឯវិញ្ញាសា Winfoil IQ Foil Open លេខ1បានទៅលើក ලා ករកៅភិនុនលេខ2បានទៅលើក ලා ករកៅភិរុននិងលេខ3បានទៅលើក ලා ករសាមប្រពើគណៈដាវវិញ្ញាសា ILCA Open លេខ1បានទៅលើក ලා ករញូវច័ន្ទលេខ2ក ලා ករលុចដារុងនិងលេខ3បានទៅក ලා ករច័ន្ទសុកវិសនាដោយឡែកវិញ្ញាសា Byte Boat Open លេខ1បានទៅក ලා ករញិបផាណាលេខ2បានទៅក ලා ករថាប៊ុនថេង ន anyway, ឹងវិញ្ញាសា Optimix Open លេខ1បានទៅលើក ලා ករប៊ូសំអ៊ីលេខ2បានទៅក ලා ករតិតសវណ្ណនិងលេខ3បានទៅលើក ලා ករធឿនដាវីតឆ្លៀតឱកាសនោះផងដែរលោកថោងរដ្ឋស័កបានអបអរសាទរដល់ក ලා ករក ਲਾ ការនីដែលបានទទួលជិលិភីហើយបានជំរុញក ලා ករក ਲਾ ការនីទាំងអស់ពិសេសអ្នកពុំទទួលបានជិលិភីត្រូវបន្តខិតខំប្រឹងប្រែងដើម្បីទទួលបានលទ្ធផលអបប្រសាក្នុងការប្រកួតនេះពេលខាងមុខ សម្រាប់អ្នកទទួលបាន CLP ត្រូវបន្តការខំប្រឹងដូចគ្នាដើម្បីរក្សានូវបង្កើនគុណភាពកីឡារបស់ខ្លួនឲ្យកាន់តែល្អប្រសើរថែមទៀត